ក្រ <medio> សួងសុខាភិបាលនៅថ្ងៃទី5ខែវិច្ឆិកាឆ្នាំ2024បានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ពីការមានរោគខើញអ្នកឆ្លងកូវីដ -19 នោះទេគណៈជាសាស្ត្រស្បៃក៏គ្មានដែរសូមជម្រាបថាគឺត្រឹមការប្រកាសរបស់ក្រសួងសុខាភិបាលថ្ងៃទី5ខែវិច្ឆិកាឆ្នាំ2024កម្ពុជារោគខើញអ្នកឆ្លងកូវីដ -19 សរុបចំនួន139325អ្នកជាសាស្ត្រស្បៃសរុបចំនួន136269អ្នកស្លាប់សរុបចំនួន3056អ្នក